ហាផ្ទៃបានយកឈ្នះស្វាយរៀងក្នុងលទ្ធផលពិន្ទុ25-19សិតទី2ស្វាយរៀងអាចធ្វើឲ្យ fan មានការភ្ញាក់ផ្អើលដែរឬទេបាទលីហួរប៉ះឲ្យឆ្វេងហុងត្រេបាទខុំហុងត្រេក៏ទះខ្សែត្រង់មកគ្រាប់នេះបាទស្អាតណាស់បងប្អូនអើយហុងត្រេ1-0បាទសេវាត្រៀមចេញពីខុំហុងត្រីបាទខុំហុងត្រីលុតសេវាទៅហើយខ្សែត្រង់ចូលត្រករបស់ជុកសោភាបូណារិតឲ្យ Penrose អូយមកគ្រាប់នេះ Penrose ផ្ញើជូនដល់ fan របស់ស្វាយរៀងទាំងអស់គ្នាអូយបាទហើយរៈបាទឌីណាចូលទៅណាអំបាញ់វិញបាទលុតកឆេងផងបាទទស្សនាការប្រកួតជាបន្តលឹមចត្រាចូលថ្នាក់របស់មេងឡាយឲ្យយកបានពីណារិតសវណ្ណារា Penrose អូយបាទ Penrose ក្បាច់អញ្ចឹងអាចបំបេះរនាំងមកបានអានេះអូយបាទ Penrose មួយយ៉ាងរបស់គាត់ដែរបន្ទុក2-1សិតនេះស្វាយរៀងឬក៏មហាផ្ទៃលឹមចត្រាចូលត្រកមកវេលឹមចត្រាកីឡាករចំណូលថ្មីដែលស្វាយរៀងទើបខ្ចីជើងពីសមាគមបាល់ទះវិសាខាបង្ហាញសមត្ថភាពល្អបាទ3ថ្ងៃនេះបាទលឹមចត្រាចេញសេវាបន្តទៀតចូលថ្នាក់របស់ឌីណាឲ្យមេងឡាចេញក្រៅបាត់ទៅហើយពិន្ទុ4-1បាទកាលពីសិតទី1មហាផ្ទៃវាយយកពិន្ទុច្រើនឥឡូវនេះដល់សិតទី2បាទស្វាយរៀងគាត់វាយយកពិន្ទុច្រើនជាងវិញបាទសុំសម្រាប់បន្តិចសិនអត់ស្រួលទេមហាផ្ទៃបាទសុំសម្រាប់សិនឈិងដល់ការសម្រាប់ក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៃកម្មវិធី Gangsberg អបអរសាទរ Gangsberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពី Mong Selection Gangsberg ស្រាលស្រួលផឹក Gangsberg មើលបាល់ទះមាន Gangsberg មានបាល់ទះបាទប្រិយមិត្តពុកម៉ែបងប្អូនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់នៅលើ Page សហព័ន្ធកីឡាបាល់ទះកម្ពុជាបាទកុំភ្លេចចែករំលែកឲ្យបានច្រើនហើយពុកម៉ែបងប្អូនយើងដែលមានបំណងចង់មកទស្សនានៅសាលក៏អាចមកបានដែរប៉ុន្តែគឺថាណែនណាន់តាន់តាប់បាត់ទៅហើយពុំមានកន្លែងអង្គុយទេបាទពិតជាអស្ចារ្យមែនទែនដេជូលីករដូវកាលទី3នេះទស្សនាការប្រកួតជាបន្តចូលត្រាឌីឡាអត់ទៅទេលឹមចត្រាទះសេវាស៊ីទៅលើលីប្រូរបស់ក្រសួងមហាផ្ទៃទៀតហើយបាទមហាផ្ទៃមិនទុកយូរទេបាទបដូរឌីណាចេញផ្លាស់មកវិញនៅកីឡាករលេខ2បាទឈួនប្រសិទ្ធបាទប្រសិទ្ធលីប្រូជើងចាស់បាទចត្រាចេញក្រៅបាត់ទៅហើយបាទប្រិមិត្តការប្រកួតថ្ងៃនេះប្រៀបបានដូចជាការប្រកួតវគ្គផ្ដាច់ព្រាត់ដែរបាទជាពិសេសនោះគឺគូចុងក្រោយតែម្ដងអង្គរៈប៉ះវិសាខាបាទចេញក្រៅបាត់ទៅហើយបូរមីកីឡាករវ័យក្មេងរបស់ក្រសួងមហាផ្ទៃបាទវ័យមិនទាន់20ឆ្នាំទេប៉ុន្តែគេមានបាទសមត្ថភាពល្អហើយអាចបង្ហាញខ្លួននៅក្នុងពេលរង្វាន់តេជោលីកនេះបាទសេវាចេញពីកីឡាករសញ្ជាតិឥណ្ឌាប្រាហ្វូលចេញក្រៅដូចគ្នាបាទប្រាហ្វូលពិន្ទុបាទនៅខាងក្រសួងមហាផ្ទៃ3-6បាទហើយប្រិមិត្តនឹងដែលមកទស្សនាផ្ទាល់បាទកុំភ្លេចទាញទូរស័ព្ទថតសកម្មភាពកីឡាអស្ចារ្យនៃដូចជលិកយើងផុសក្នុងបណ្ដាញ Social Media បាទចូលត្ររបស់លឹមចត្រាណារិតឲ្យពេរ៉ូវ៉ាវមួយគ្រាប់របស់ Pedro បាទធ្វើឲ្យ fan របស់យើងមិនហួមិនបានទេបាទគុណភាពកីឡាករមកពី USA បាទគុណភាពរបស់គេមែនបាទផេនរ៉ូផេនរ៉ូចូលត្រកមេងឡាយប៉ះឲ្យឆ្វេងឆ្វេងកីឡាករក្នុងស្រុកផ្ទះមួយទៀតរ៉ាណាតជាប់បាំងរបស់បូណារិតអតីតកីឡាកររបស់ក្រសួងមហាផ្ទៃបាត់ទៅហើយបាទយ៉ាងណាវិលេកន្លែងនេះអត់ទេណារិតខំសបាយអមកផ្លែតដែរនេះបាទរត់សបាយអមកផ្លែតដែរបាទណារិតបាទខ្ញុំសង្ស័យតែរត់ប្រឡប់នេះគឺថារត់ប្រឡប់លោកអាញាកណ្ដាលបាទប៉ុន្តែលោកអាញាកណ្ដាលគាត់អត់ទេបាទគាត់មើលឃើញវិលេគាត់ថារត់ប្រឡេហើយចុចត្រែតបាទអញ្ចឹងវិលេបាត់ណារិតគាត់ថាវិលេមែនបាទអញ្ចឹងពេលខ្លះកីឡាករគាត់មានភាពវៃឆ្លាតអញ្ចឹងណាបាទប៉ះឲ្យជុកសាភាអូយកន្លែងនេះបាទពិន្ទុបានទៅខាងក្រសួងមហាផ្ទៃបាទសេវាចេញពីកីឡាករខាងក្រសួងមហាផ្ទៃមឿនបេងឡាយចូលទៅដល់របស់សវណ្ណរាឲ្យផេរ៉ូយកពេញបានប្រសិទ្ធទីមេហងចុះរលំចត្រាប៉ះឲ្យជុកសោភាជុកសោភាប៉ារបស់ឌូបៃបាទឈ្មោះឌូកូនឈ្មោះឌូបៃបាទក្របនេះស្អាតណាស់បាទសេវាចេញមកហើយចូលត្រកមេឡាយបាទឲ្យណែមេហួងចូលថ្នាក់ជុកសភាឲ្យផេរូសផេរូទៅក្រោយហើយផេរូសអូហូយបាទប្រិយមិត្តជក់ចិត្តទេបាទគូទី2បាទសេវ៉ាត់ទៅហើយចូលថ្នាក់លីហួឲ្យមេហួងមេហួងយកបានមកវិញបាទប៉ះឲ្យផ្ទះស្រាលពីផេនរ៉ូផេនរ៉ូមហាផ្ទៃបាទមហាផ្ទៃតាមការសង្កេតភាគច្រើនគាត់តែងតែធ្វើមិនបានល្អនៅសិទ្ធបន្ទាប់ឬក៏បាទប្រវត្តិសាស្ត្រច្រំដែរឬក៏យ៉ាងណាបាទអូយពិន្ទុ10ទល់នឹង5បាទ10ទល់នឹង5បាទសមាជិកពីជុកសោភាចូលត្រង់របស់មេឡាយបាទប៉ះឲ្យហុងត្រេបាទបំបេះរនាំងកន្លែងនេះហុងត្រេបាទស្វាយរៀងមហាផ្ទៃបាទសមាជិកពីកីឡាករមុតរ៉ាណាត់ទៅហើយបាទចូលត្រង់លឹមចត្រាផ្ទះមួយពីលីហួរបាទសេវាចេញពីគេរ៉ាណាត់ចូលត្រង់លីប្រូប៉ះឲ្យលឹមចត្រាលឹមចត្រាបាទលឹមចត្រាទៅស្វាយរៀងគឺល្អយកតែមែនតែម្ដងបាទពិន្ទុ11ទល់នឹង7ប្រាក់ជូលេងចូលត្រង់ឲ្យធីមេហួងយកបានមកវិញទេអន្ត្រីពីគេដួកាយមកវិញដកមកជុលពីណារិតចូលកញ្ញាមេហួងឲ្យដែរបាល់ខ្លីបាល់ខ្លីរូបភាពយឺតកន្លែងនេះបាទឌូកន្លែងនេះល្អមែនទេគាត់ដកទៅវិញ បាទនរិទ្ធកន្លែងនេះប៉ះសិនបើគាត់ដកទៅខ្ពស់អាចបាទកីឡាករគាត់មានយកថារៀបរយបានលឿនតែគាត់ដកទៀបទៀបអញ្ចឹងបាទចត្រាចូលទៅហើយប្រសិទ្ធលឹមចត្រាបាទតោះបងប្អូនចូលរួម share ទាំងអស់គ្នាបាទរៀងថ្នមសំឡេងទៅសិនបងប្អូនណាបើមិនចឹងទេអត់ចាប់សិតទេបែកងាងពេញហ្នឹងហើយបាទសំឡេងបាទចូលថ្នាក់បាទប៉ាវឆ្វេងហុងត្រេខុំហុងត្រេឡើងទៅដឹងតែដាច់ខុំហុងត្រេសេវាចេញពីកីឡាករខុំហុងទ្រីបាទចូលថ្នាក់ដឹកប៉ះឲ្យលឹមចត្រាទ្វាយកដៃវិលេហើយបាល់នេះវិលេហើយពិន្ទុ10ក្រសួងមហាផ្ទៃ12បាទស្វាយរៀងបាទសវ៉ាចេញពីខុំហុងទ្រីបាទហុងទ្រីទៅហើយបាទចូលថ្នាក់ប៉ះឲ្យស្ដាប់ Penrose ប៉ះដៃឬក៏មិនប៉ះបាទសុំតវ៉ាតុងមួមួយសិនបាទតវ៉ាថាបាល់នេះប៉ះ block touch អញ្ចឹងសុំពិនិត្យសិនបាទប្រិមិត្តពុកម៉ែបងប្អូនដែលកំពុងតែទស្សនាបាទកុំភ្លេច share ទាំងអស់គ្នាហើយឆ្លៀតពេលក្នុងឱកាសសម្រាប់ពិនិត្យវីដេអូ challenge នេះដែរក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភផ្ដាច់មុខនៃកម្មវិធីគឺ Gangsberg អបអរសាទរ Gangsberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពី Mong Selection Gangsberg ស្រាស្រួលផឹក Gangsberg មើលបាល់ទះមាន Gangsberg មានបាល់ទះបាទពុកម៉ែបងប្អូនយើងនៅតាមគេហដ្ឋានជុំគ្នាអីបាទអាចជាក់ជុំគ្រួសារពិភាក្សាឬក៏ទស្សនាការប្រកួតបាល់ទះដេជោលីកបាទក៏បានដែរនេះវីដេអូ challenge បានមកដល់ហើយប៉ះឬក៏មិនប៉ះបាទដូចជាអត់ប៉ះទេហើយ12ទល់នឹង12បាទបងប្អូនអាចទូទាយបានមានប៉ុន្មានសិតគូនេះឥឡូវនេះមកប៉ះឲ្យមេងឡាយបែកមេជើងបូណារិតបាត់ហើយកន្លែងនេះបាទណាបូណារិតបាទមិនមែនចូលមេជើងមួយបាទរូបភាពយឺតៗប្រិមិត្តកន្លែងនេះនេះស្អុយមេជើងបាទណារិតបាទទៅវិញឆែកជើងផងបាទលើទៅហើយអូយបាទបូរមីផ្ទះខ្សែត្រង់ចេញក្រៅបាត់ទៅហើយ14ស្វាយរៀង13មហាផ្ទៃបាទប្រាហ្វូលចូលត្រាក់ហុងទ្រីលីហួឲ្យធីមេងហួងផលិតផលក្នុងស្រុកទីមេងហួងមិនធ្វើឲ្យពុកម៉ែបងប្អូនយើងខកបំណងទេបាទសមត្ថភាពមិនចាញ់កីឡាករបរទេសប៉ុន្មានបាទធីមេងហួងផ្ទះស្រាលចូលត្រាក់សវណ្ណរាឲ្យ Penrose ពេលឡាយចាប់ដាក់កំប៉ុងជាប់តែម្ដងបាទសុំសម្រាប់បន្តិចសិនបន្ទុកបណ្ដោះអាសន្នគណៈពេលនេះមហាផ្ទៃ15 14ស្វាយរៀងបាទយ៉ាងម៉េចដែរពុកម៉ែបងប្អូនទស្សនិកជនដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាមគេហដ្ឋានហើយសង្ឃឹមថាពុកម៉ែបងប្អូនយើងនឹងទទួលបានអារម្មណ៍ថ្មីប្លែកជាមួយនឹងព្រឹត្តិការណ៍ដេជោលីករដូវកាលទី3នេះបាទពីព្រោះថាកីឡាករបរទេសរបស់យើងមានច្រើនជាតិសាសន៍ក្នុងនោះមានទាំងអាមេរិកមានទាំងទុយនេស៊ីបាទមានទាំងឥណ្ឌាមានទាំងឥណ្ឌូនេស៊ីបាទមានទាំងបាទហ្វីលីពីនបាទមានទាំងនឹងឯអាមេរិករួមទាំងកម្ពុជាយើង បាទហើយកុំភ្លេចបងប្អូនណា share ហើយសង្ឃឹមថាឆ្នាំក្រោយទៀតតេជោ League បាទកាន់តែកក្រឹកកក្រែងជាងនេះបាទទស្សនាការប្រកួតជាបន្តអរគុណដល់ Gang Server ដែលបានឧបត្ថម្ភផ្ដាច់មុខចូលធ្លាក់ទៅក្រោយបាត់ទៅហើយមកវិញអត់ទៅណាទេបាទដកមកចូលពីបូណារិតខ្ពស់ខ្ពស់ប្រសិទ្ធបាញ់ទៅឲ្យលីហួរលីហួរចាក់ណាលេងបាល់ក្នុងយកបានប៉ះឲ្យ3ម៉ែត្រចូលមួយហើយឈឿនប្រសិទ្ធបាទកន្លែងនេះអូយបាល់3ម៉ែត្រត្រូវមុខច្រើនណាស់ត្រូវកត្រូវច្រើនណាស់នេះអូយតំណំណែម្ដងបាទលឹមចិត្តត្រាបាទថ្ងៃនេះសបោអ្នកត្រូវបងប្អូនបាទណែបាទប្រិមិត្តពុកម៉ែបងប្អូនថ្ងៃនេះសបោអ្នកត្រូវបាល់ណាបាទនៅឡើយតែ MC ទេមិនតាន់ត្រូវបាទ MC ត្រូវម្ដងម្ដងដែរនៅពេលដែលកីឡាករដេមីត្រេបាទកម្លាំងដៃរបស់កីឡាករគាត់ខ្លាំងណាបងប្អូនអញ្ចឹងអាចមកដល់កន្លែងបាទ MC យើងខ្ញុំទាំងពីរនេះបាទទៅហើយមេងឡាយមេងឡាយចេញទៅក្រៅបាត់ទៅហើយបាទឲ្យបងប្អូនយើងបាទកុំភ្លេចណាជួយផ្សព្វផ្សាយឲ្យបានទូលំទូលាយបាទយើងមាន TikTok មាន Facebook មាន YouTube ជាដើមបាទយើងបង្ហោះឲ្យបានច្រើនបាទជួថ្នាក់ប៉ះឲ្យហុងត្រីអាខុំហុងត្រីបាទសេវាចេញពីកីឡាករមុតរ៉ាណាតបាទអាកីឡាករដេញបាល់លឿនពាក្យច្រើនវាយសេវាមិនល្អសោះបងប្អូនបាទមិនដឹងថាយ៉ាងម៉េចបាទសេវាចេញពីប្រាក់ជូលេងបាទជួលកញ្ញាំហុងត្រីឲ្យធីកមេងហួងលោតទៅស្រឡះថេងតែម្ដងបាទលោតទៅមើលទៅស្រឡះថេងបាទរូបភាពយឺតបាំងពីហើយមិនមាននៅក្នុងកែវផ្នែកបាទធីមេងហួងទេបាទចូលថ្នាក់មកវេបន្តិចសវណ្ណរាលឹមចត្រាបន្ទុក18ស្មើបាទប្រិមិត្តកុំភ្លេចជួយហូទាំងអស់គ្នា18ស្មើហើយបាទសេវាចេញពីកីឡាករបូណារិតចូលថ្នាក់ហុងត្រីលីហួរឲ្យមេងហួងបាល់នេះដើរបាទលើវិលេបាទពិន្ទុបានទៅខាងសមាគមបាល់ទះក្រសួងមហាផ្ទៃបាទមហាផ្ទៃពិបាកយល់ចិត្តគាត់ណាបងប្អូនថ្ងៃណាល្អយកតែមែនតែម្ដងបាទថ្ងៃណា error គឺបាទរៀបអត់ត្រូវគ្នាបាទចូលថ្នាក់ផ្ទះមួយណាបូរមីបាទរូបភាពយឺតចេញពីដៃហុងត្រី Pedro ចាប់ឆ្លងផ្ទះមកដៃរបស់បូរមី20ទល់នឹង18បាទសេវាចេញពីកីឡាករខុំហុងត្រីចេញក្រៅខុំហុងត្រីពិន្ទុ19-20បាទលឹមចត្រាចូលថ្នាក់ចាក់ខ្លីយកបានមកវិញកាច់ច្រកជុកសោភាកន្លែងនេះសហការគ្នាបានល្អជាមួយនឹងលឹមចត្រានៅខាងក្រោយអូយឥឡូវនេះ20ស្មើហើយសូមសម្រាប់បច្ចេកទេសបន្តិចសិនពីលោកគ្រូអ៊ូសុផលខាងសមាគមបាល់ទះក្រសួងមហាផ្ទៃ ជាក្នុងឱកាសសម្រាប់នេះក៏សូមអរគុណទៅដល់ Ganzberg អបអរសាទរ Ganzberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពី Mong Selection Ganzberg ស្រាស្រួលផឹកផឹក Ganzberg មើលបាល់ទះមាន Ganzberg មានបាល់ទះប្រិយមិត្តទូរទស្សនិកជនយើងនៅសល់មួយគូក្រោយទៀតដែលជាជំនួបប្រៀបបីដូចជាការប្រកួតវគ្គផ្ដាច់ព្រ័ត្រដែរនេះគឺជាការជួបគ្នារវាងម្ចាស់ការពារតំណែងជើងឯកពីររដូវកាលបញ្ជាការដ្ឋានអង្គរៈជាមួយនឹងជើងឯករងពីរដូវកាលសមាគមបាល់ទះវិសាខាបាទមានការផ្លាស់ប្ដូរខាងស្វាយរៀងឥន្ទ្រីពិឃាដួកលេខ1ចេញជំនួសវិញដោយកីឡាករលេខ3ប៊ុនតុឡាប៊ុនតុឡាគេជាកីឡាករមានដើមកំណើតមកពីខាងខេត្តសៀមរាបចត្រាទាញមកគ្រាប់នេះមិនឆ្លងទេបាទពិន្ទុបានទៅខាងមហាផ្ទៃបាទកោះកុងក៏បាទសុំទោសស្វាយរៀងក៏ដូរទៀតហើយបាទឌូកជុលវិញតុលាក៏ចេញបូរមីបាទចូលថ្នាក់សវណ្ណរាឲ្យប្រាហ្វូនប្រាហ្វូនបាទប្រាហ្វូនេះគេមកកម្ពុជាយើង3លើកទាំងនឹងហើយលេងឲ្យស្វាយរៀងទាំង3លើកតែម្ដងបាទសេវាមកហើយអត់ឆ្លងទេបាទប្រាហ្វូលបាទចូលថ្នាក់ឲ្យជុកសោភាជុកសោភាបាទថ្មីត្បិតតែវ័យរៀងជ្រេប៉ុន្តែសមត្ថភាពហើយការផ្ដាច់មកគ្រាប់របស់គេបាទល្អដែរបាទជុកសោភាបាទគេនៅមាន fan ច្រើននៅឡើយណាបាទជុកសោភាបាទសេវាចេញពីកីឡាករ Penrose អូហើយ Penrose ឥឡូវនេះមកគ្រាប់បាញ់មិញឡើងពិន្ទុ23បាត់ទៅហើយ23ទល់នឹង22បាទសមត្ថភាពគប់ផ្សំជាមួយនឹងសំណាងបាល់នេះមិនងាយយល់ទេបាល់កាច់កបាទតាក់វិលេចេះបាទ Penrose ចេញក្រៅហើយបាទប្រិមិត្តទូរទស្សនិកជនបាទសេវាចេញពីកីឡាករមឿនមេងឡាយអាចយក24បានទេចូលត្របុកសវណ្ណរាឲ្យ Pedro ពិន្ទុ24នាំមុខមួយពងមហាផ្ទៃ23ពិន្ទុផែនរស់បាទគ្រាប់បាញ់មិញដែលផ្ដាច់យកពិន្ទុនាំមុខសិតផាញ់នៅសិតទី2នេះឥន្ទ្រីពិឃាតឌូកជុកសោភាអ្នកព្រៃវែងចូលទៅដល់ប៉ះឲ្យបាល់ខ្លាយមុតរ៉ាណាត់បាទរូបភាពយឺតរ៉ាណាត់ក៏ដេញបាល់ខ្លីបាទចូលត្រាក់ឌូកដែរប៉ុន្តែភ្លេតទៅបុកជាមួយសវណ្ណរាបាទលោកគ្រូអ៊ូសផលផ្លាស់ប្ដូរសិនឆោមទីណាខុំមងត្រីចេញជំនួសមកវិញដោយកីឡាករលេខ3ឆោមទីណាហ្វេនរបស់ក្រុមទាំងពីរកំពុងតែបន្លឺសំឡេងហូហើយរ៉ាណាត់ចូលត្រក់លឹមចត្រាឲ្យលឹមចត្រាពិន្ទុ25ទល់នឹង24បាទប្រិមិត្តគូនេះប្រៀបបីដូចជាគូដណ្ដើមចំណាត់ថ្នាក់លេខ3នៅឆ្លោះដែរវ៉ាវពិតជាមិនធម្មតា។ ពិតជាអស្ចារ្យមែនទែនដេជូលិកបាទអរគុណដល់សហព័ន្ធកីឡាបាល់ទះកម្ពុជា ដែលមានឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានសហព័ន្ធកីឡាបាល់ទះកម្ពុជារដូវកាលនេះបើកឲ្យក្លឹបនីមួយៗយកកីឡាករបរទេសចូលបានចំនួន7រូបហើយក្លឹបខ្លាំងទាំងពីរនៅស្រុកខ្មែរយើងមានអង្គរៈវិសាខាយកម្នាក់5បាទស្វាយរៀងយក3ក្រៅពីនឹងប្រាធនធានកីឡាករខ្មែរសុទ្ធតែម្ដងបាទសេវាចេញពីកីឡាករប្រាក់ជូលេងចូលកញ្ញាំខំមកទ្រីលីហូឲ្យទីមេហោទីបំផុតជ័យជំនះនៅសិតទី2បានទៅលើស្នងការនគរបាលខេត្តស្វាយរៀងបាននៅទេបាទសូមមកកចាយសិនបាទបងប្អូនកុំអាលទៅណាតុងមួមួយសិនបាទខ្ញុំបាទនេះចេះតែបញ្ញាប់សូមអធិស្ឋានបាទលឺសំឡេង fan ហូខ្លាំងពេកអត់លឺបាទតុងមួរបស់លោកគ្រូខាងបាទខាងមហាផ្ទៃបាទនេះបងប្អូនទស្សនភាពនៅសាលបាល់ទះនៃវិមានពហុកីឡាដ្ឋានជាតិបាទសូមទោសបងប្អូនណាមើលមកផ្លែតស្មានតលីហាលបាទអត់ទេបាទសូមអធិស្ឋានបាទគឺពុកម៉ែបងប្អូនយើងទេបាទមនុស្សច្រើនមែនទែនបាទនេះឲ្យបង្ហាញអំពីការរីកចម្រើននៃបាល់ទះរបស់កម្ពុជាយើងបាទបងប្អូនយើងកុំភ្លេចជួយគ្រប់គ្រងបន្តទៀតបាទច្រើនណាស់ថ្ងៃនេះបាទហើយគូដែលពុកម៉ែបងប្អូនកំពុងតែទស្សនានេះប្រៀបបីដូចជាបាទដណ្ដើមចំណាត់ថ្នាក់លេខ3ហើយគូក្រោយប្រៀបបីដូចជាដណ្ដើមចំណាត់ថ្នាក់លេខ1ប៉ុន្តែក៏សូមជម្រាបថាមិនទាន់ចប់ទេបាទពានរង្វាន់យើងនឹងបិទបញ្ចប់នៅថ្ងៃទី3ខែ7បងប្អូនណាបាទថ្ងៃនោះយើងនឹងដឹងហើយថាតើក្រុមណាចំណាត់ថ្នាក់លេខ3ក្រុមណាចំណាត់ថ្នាក់លេខ1បញ្ជាការដ្ឋានអង្គរៈអាចការពារតំណែងជើងឯករបស់ខ្លួនបានទេប្រសិនបើការពារបានពាននឹងត្រូវរក្សាទុកនៅក្នុងក្លឹបជាអចិន្ត្រៃយ៍តែម្ដងបាទនេះ net touch ប៉ះឬក៏មិនប៉ះអូយនេះបាទប៉ះហើយប៉ះហើយកុំអាលទៅណាកុំអាលទៅណាកុំអាលទៅណាអូយបាទឥឡូវនេះកុំអាលទៅណា25ស្មើបាទសុំសម្លេងហូទាំងអស់គ្នាមួយបាទអូយបាទប្រិយមិត្តពុកម៉ែបងប្អូនបាទឥឡូវនេះណារិទ្ធគាត់តវ៉ាតាទៅគ្រូបាល់ឡើងវាយបុកពីលេមកប៉ះពីលេខ្ញុំដែរលោកគ្រូមិនអញ្ចឹងបាទលោកគ្រូជាតុលាគាត់ថាអត់ទេបាទ challenge block touch block touch ចាំមើលសិនបាទឥឡូវនេះតវ៉ាសិនបាទផេរ៉ូគាត់ថាលោកគ្រូអត់ទេលោកគ្រូខ្ញុំសុំតវ៉ាមកកញ្ចាយសិនបាទតុងមួមកកញ្ចាយសិនបាទឥឡូវនេះបាទតវ៉ាវិញបាល់ឆ្លងបាទតថាបាល់អត់ឆ្លងបាទតវ៉ាថាបាល់អត់ឆ្លងបាល់អត់ប៉ះដៃឥឡូវនេះបាទតវ៉ាវិញហើយបាទចាំមើលទាំងអស់គ្នាមើលបងប្អូនបាទអញ្ចឹងខាងមហាផ្ទៃគេតវ៉ាជោគជ័យហើយចាំមើលខាងស្វាយរៀងវិញម្ដងជោគជ័យឬក៏បរាជ័យបាទមិនតាន់ដល់វគ្គផ្ដាច់ព្រាត់ផងបាទខ្ញុំបាទជាមួយលោកខិននេះចង់បាទអតិបដាហើយបងប្អូនបាទបំពង់កចង់ទៅបដាហើយបាទយ៉ាងណាក៏សូមអធិស្ឋានទុកជាមុនប៉ះសិនបើការអត្ថាធិប្បាយរបស់យើងខ្ញុំបាទខ្វះខាតលឺលួសត្រង់កន្លែងណាបាទក៏សូមអធិស្ឋានពុកម៉ែបងប្អូនបាទចាំមើលសិនឲ្យតវ៉ាឬក៏មិនតវ៉ាបាទលោកគ្រូបាទមន្ត្រីអាជ្ញាកណ្ដាលទី1ជាតុលាកំពុងតែពិភាក្សាបោះដៃជាមួយនឹងមន្ត្រីអាជ្ញាកណ្ដាលទី2លោកខិនសុភ័ក្របាទយ៉ាងណាយ៉ាងនេះណារិទ្ធនៅអត់ស្ងៀមទេគេណារិទ្ធគាត់ទៅតវ៉ាថាលោកគ្រូអត់ទេបាទអត់ទេអូយបាទដល់ពេលតវ៉ាអញ្ចឹងទៅរៀងស្ងាត់បន្តិចបងប្អូនណាបង បាទបងប្អូនយើងក៏ស្ងាត់ដែរចាំអ៊ុតមើលទាំងអស់ហើយចាំមើលតែវីដេអូ challenge ចេញនឹងទៅហូទៀតហើយបាទបាទនេះបងប្អូន block touch ប៉ះឬក៏មិនប៉ះអ៊ុតមើលទាំងអស់គ្នាប៉ះ block touch អត់អូយបាទប៉ះហើយ block touch នេះហាបាទឥឡូវឲ្យហើយឲ្យខាងក្រសួងមហាផ្ទៃឲ្យខាងក្រសួងមហាផ្ទៃបាទឥឡូវលោកគ្រូសូសែមហៅនរិទ្ធសិនអូយប្រិមិត្តបាទមានភាពពុះកញ្ជ្រោលក្តៅកគុកតានតឹងមែនទែនសម្រាប់ក្រុមទាំងពីរឥឡូវនេះសម្រាប់ថាឲ្យឬក៏មិនឲ្យហើយបងប្អូនឲ្យហើយបាទឥឡូវនេះបន្តការប្រកួតទៀតពិន្ទុ25ស្មើមិនតាន់ថ្មីទេបងប្អូនបាទសម្រាប់ fan ទាំងពីរសូមសម្លេងហោឲ្យគ្រប់ទាំងពីរមួយទៀតមកបាទឈប់សិនឈប់សិនបាទដាក់លេខរយ៉ែមួយសិនកុំអាលទៅមុខបាទជន់ហ្វ្រាំងមកណាជន់ហ្វ្រាំងទាំងអស់គ្នាបាទចាំកញ្ចែផ្លុំជ្រែកយើងជន់ហ្គាទៅទាំងអស់គ្នាតែម្ដងបាទនេះបងប្អូនយើងណាបាទគណៈកម្មការតុករួមជាមួយនឹងបាទមន្ត្រីអាជ្ញាកណ្ដាលទី2របស់យើងលោកខិនសុភ័ក្រកំពុងតែពិភាក្សាគ្នាបាទការរៀបចំរួចរាល់នោះបាទការប្រកួតនឹងចាប់ផ្ដើមជាបន្តបាទយ៉ាងណាយ៉ាងណីទេបាទជាក្នុងឱកាសនេះកុំឲ្យស្ងាត់ពេកបងប្អូនអរគុណទៅដល់ម្ចាស់ឧបត្ថម្ភយើងមួយសិនអរគុណទៅដល់ Gangsberg បាទ Gangsberg រសជាតិលំដាប់ពិភពលោកឈ្នះមេដាយកម្រិតពិភពលោកឆ្នាំ2026ពី Mong Selection Gangsberg ស្រាស្រួលផឹក Gangsberg មើលបាល់ទះមាន Gangsberg មានបាល់ទះបាទឥឡូវនេះចេញហើយបាទទៅបាទជន់ហ្គាទៅដល់គ្នាបាទឈោកញ្ញាចិត្រាប៉ះឲ្យឆ្វេងផេរ៉ូទឹកមួមកកចែទៀតហើយខាងក្រសួងនេះហើយគឺជាសម្រស់នៃបាល់ទះកាត់លឿងមួយហើយទៅកាន់ផេរ៉ូអត់លោកគ្រូជាដុល្លារមិនមាត់ទេបងប្អូនប៉ុន្តែតវ៉ាច្រើនបាទឬក៏ធ្វើកាយវិការមិនសមរម្យលោកគ្រូក៏ផ្ដល់កាតហើយបាទដូចជា4កាតហើយមកដល់ពេលនេះបាទសេវាចេញពីកីឡាករខាងស្វាយរៀងបាទយ៉ាងម៉េចរួចរាល់ហើយឬនៅបងប្អូនណារួចរាល់ហើយបាទរួចរាល់ហើយបាទណារិទ្ធកំពុងតែជ្រើជ្រួមបាទជ្រើមជ្រួលបាទសូមអធិស្ឋានយ៉ាងម៉េចចាបាទសង្ស័យណាបាទសង្ស័យណាអាយ៉ាបាល់2បាល់3បាទដល់មិនស្រួលលោកគ្រូហៅពមៀនបាទសវ៉ាត្រៀមចេញពីបូនណារិទ្ធប្រិមិត្តពុកម៉ែបងប្អូនបាទកីឡាករបាទរៀងចាស់ភាសាដែរណារិទ្ធបាទជាអតីត setter របស់មហាផ្ទៃបាទយ៉ាងម៉េចហើយបងប្អូនរួចរាល់ហើយឬនៅគេមិនកើតទេសុំបិទសិនបាទក៏សូមសរសើរទៅដល់ fan របស់យើងគាត់ហេតុតែចង់ឃើញការប្រកួតសំខាន់បាទគូក្រោយនេះគឺសំខាន់ណាស់បងប្អូនណាបាទល្អមើលនិយាយទៅល្អមើលបាទគូនេះក៏ល្អមើលដូចគ្នាដែរឥឡូវនេះសមាជិកពីរិទ្ធបាទចូលកញ្ញាំដល់ទម្លាជ័យជំនះនៅសិតទី2បាល់ទៅលើស្នងការនគរបាលខេត្តស្វាយ។